សួស្តីថ្ងៃនេះយើងលើកយកនៅបបរដំឡូងបារាំងជាមួយនឹងស៊ុតសម្រាប់ទារកកុមារតូចៗអាយុ6ខែឡើងតោះយើងទៅមើលអំពីគ្រឿងផ្សំនិងរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំយើងមានដំឡូងបារាំង2ផ្លែស៊ុត1គ្រាប់ទឹកដោះគោស្រស់ឬម្សៅទឹកដោះគោ1ភាគ2ដំបូងគឺយើងយកដំឡូងបារាំងមកចិតសំបកឲ្យបានស្អាតរួចហើយយើងកាត់ជាដុំតែកុំតូចពេកបន្ទាប់មកគឺយើងយកដំឡូងបារាំងទៅបង់ក្នុងទឹកកំប៉ុងពុះទុករយៈពេល15ទៅ20នាទីនៅពេលដែលឆ្អិនស្រង់យកដំឡូងចេញទៅដាក់ចានរួចលាយបន្ថែមជាមួយនឹងស៊ុតទឹកដោះគោស្រស់និងបន្ថែមជាមួយនឹងម្រេចបន្តិចបន្ទាប់មកគឺយើងកិនឲ្យម៉ត់ចូលគ្នាបន្ទាប់មកទៀតគឺយើងចាប់ដើមដាក់ខ្ទះឆាលាយជាមួយនឹងប័របន្តិចរួចហើយចាក់ល្បាយដែលបានកិនរួចចូលទៅក្នុងខ្ទះយើងចំណាយរយៈពេលក្នុងការកូរវារហូតដល់គិតថាឆ្អិនរយៈពេល10ទៅ20នាទីជាការស្រេចឈ្ងុយណាស់